ខ្ញុំទទួលបានសំណួរមួយពីអ្នកស្ដាប់ podcast គាត់សុំឲ្យប្រៀបធៀបស៊ីស៊ូហើយនឹងជូគលៀងស៊ីស៊ូជាទីប្រឹក្សាដំបូងរបស់លាវប៉ៃនិងជាអ្នកផ្ដល់ដំណឹងតាក់ទងជាមួយនឹងជូគលៀងឲ្យលាវប៉ៃដឹងស៊ីស៊ូនិងជូគលៀងគឺជាអ្នករៀនក្នុងក្រុមជាមួយគ្នាហើយធ្លាប់ធ្វើដំណើរជាមួយគ្នាផងស៊ីស៊ូទៅដល់ផ្ទះជូគលៀងដើម្បីនិយាយប្រាប់គាត់ពីលាវប៉ៃជាមុនបង្ហាញថាពីអ្នកគាត់មានទំនាក់ទំនងចិត្តដិតឥឡូវខ្ញុំនឹងចាប់ដើមប្រៀបធៀបតួអង្គទាំងពីរនេះថាតើពួកគាត់មានចំណុចដូចគ្នាអ្វីខ្លះនិងខុសគ្នាអ្វីខ្លះឥឡូវយើងចាប់ដើមពីចំណុចដូចគ្នាទី1ទៅគឺចង់បំរើម្ចាស់ល្អស៊ីស៊ូនឹងជូគលៀងរៀនសូត្រដើម្បីអាចបញ្ចេញសមត្ថភាពគ្រាន់តែម្នាក់សម្រាប់ចិត្តជ្រើសម្ចាស់ដោយការដើរស្វែងរកហើយម្នាក់ទៀតគឺនៅរងចាំឲ្យគេមករកគាត់ពួកគាត់មានបំណងចង់បំរើអ្នកដឹកនាំល្អម្នាក់ដែលជឿទៅលើពួកគាត់និងអាចបណ្ដោយឲ្យពួកគាត់បញ្ចេញស្នាដៃបានលាវប៉ៃធ្វើឲ្យអ្នកទាំងពីរនេះត្រូវចិត្តម៉ាច់អត់មានអីតវ៉ាលាវប៉ៃមានមហិច្ឆតាលាវប៉ៃមានចិត្តអាណិតអ្នកដទៃជាខ្សែរាជវង្សស្រាប់និងចេះដាក់ខ្លួនចំពោះអ្នកប្រាជ្ញហេតុនេះហើយសម្រាប់អ្នករៀនសូត្រដូចជាពួកគាត់ទាំងពីរលាវប៉ៃគឺជាមេដឹកនាំល្អចំណុចដូចគ្នាទី2គឺមានចិត្តចង់ស្ដាររាជវង្សហានអ្នកចេះដឹងដែលជឿថារាជវង្សហានអស់អាយុហើយនៅក្នុងចំនួនហ្នឹងគឺមានច្រើនណាស់លូស៊ូចៅអ៊ីពួកជាឆឹងអ៊ីវ៉ាងឡាងហ៊ូស៊ីងឬក៏ចុងយ៉ាវសុទ្ធតែជាអ្នកចេះដឹងទាំងអស់ប៉ុន្តែពួកគេជឿថារាជវង្សហានមិនអាចដើរទៅមុខទេគឺដួលហើយជូគលៀងនិងស៊ីស៊ូជាអ្នករៀនសូត្រចេះដឹងដូចគ្នាប៉ុន្តែមើលឃើញផ្លូវផ្សេងមានគំនិតផ្សេងពួកគាត់នៅតែជឿថាក៏ហើយជាមានវិធីអាចស្ដាររាជវង្សហានឲ្យងើបឡើងវិញបានវាអាចពិបាកប៉ុន្តែអាចធ្វើបានចំណុចដូចគ្នាទី3គឺយល់ពីរបៀបប្រើប្រាស់កងទ័ពរបស់ឆាវឆាវអ្នកដែលធ្លាប់ច្បាំងជាមួយនឹងឆាវឆាវមិនប្រកាសថាយល់ពីរបៀបប្រើទ័ពរបស់ឆាវឆាវទេឧទាហរណ៍ដូចជាលាវប៉ៃអញ្ចឹងគាត់ច្បាំងចាញ់ឆាវឆាវច្រើនហើយមានចំណុចច្រើនដែលគាត់មិនយល់ថាហេតុអីបានជាគាត់ចាញ់ភាគច្រើនសត្រូវរបស់ឆាវឆាវគ្រាន់តែដឹងថាឆាវឆាវពូកែប្រើល្បិចនិងបញ្ជាទ័ពផ្លែកពីគេស៊ីស៊ូនិងជូគលៀងអាចវែកញែករបៀបប្រើទ័ពរបស់ឆាវឆាវបានថែមទាំងអាចរកវិធីទប់ទល់ឬក៏យកឈ្នះបានទីផងឧទាហរណ៍នៅពេលស៊ីស៊ូបំរើលាវប៉ៃដំបូងនៅក្នុងរឿងសាមកុក2010គាត់បានប្រាប់លាវប៉ៃពីទម្លាប់ដែលឆាវឆាវចូលចិត្តប្រើកងទ័ពស្រួចមកកងដើម្បីចូលមកសាក់លបងខ្សែការពាររបស់សត្រូវជំនុនមុនពេលដែលគាត់លើកតបធំចូលមកតបនេះគឺមកដើម្បីស្វែងរកចំណុចខ្សោយមិនមែនមកវាយឲ្យបែកក្រុងទេជូគលៀងក៏អាចគេចផុតពីការតាមសម្លាប់របស់ឆាវឆាវនៅក្នុងចម្បាំងឆាងប៉ានព្រោះតែគាត់ដឹងថាឆាវឆាវនឹងប្រើតបសេះរហ័សដេញតាមសម្បាប់លៀវប៉ៃចំណុចដូចគ្នាទី4គឺចេះវាយតម្លៃមនុស្សការវាយតម្លៃមនុស្សគឺត្រូវពឹងទៅលើចំណេះដឹងផងនិងពឹងទៅលើបទពិសោធន៍ដែលស្គាល់មនុស្សច្រើនផងអ្នកទាំងពីរនេះដើរច្រើនអញ្ចឹងគឺធ្លាប់ជួបមនុស្សច្រើនពួកគាត់អាចដឹងថាអ្នកណាជាមនុស្សបែបណាឧទាហរណ៍ស៊ីស៊ូវាយតម្លៃលាវពៀវបានយ៉ាងរហ័សដោយគ្រាន់តែជួបលាវពៀវប្រហែលថ្ងៃទៅហើយគាត់សម្រេចចិត្តថាមិនអាចបម្រើលាវពៀវបានទេស៊ីស៊ូក៏វាយតម្លៃលាវប៉ៃដែរដោយប្រើល្បិចទាយសេះរបស់លាវប៉ៃថាជាសេះនាំគ្រោះដល់ម្ចាស់ហើយរងចាំមើលថាលាវប៉ៃនឹងធ្វើបែបណាជាមួយសេះនឹងជូគលៀងវាយតម្លៃគុនអ៊ីនឹងចាំងហ្វៃថាមានចរិតដែលមានគ្រោះថ្នាក់នៅថ្ងៃក្រោយប្រាប់ទៅលាវប៉ៃ
ជូគលៀងក៏ធ្លាប់វាយតម្លៃចៅអ៊ីដែរនៅពេលដែលជួបគ្នាពីដំបូងការវាយតម្លៃមនុស្សគឺជាជំនាញចាំបាច់នៅក្នុងពេលដែលមានសង្គ្រាមពីព្រោះបើសិនជាវាយតម្លៃត្រូវច្រើនគឺអាចប្រើមនុស្សចំកន្លែងចំណុចដូចគ្នាទី5គឺចូលចិត្តប្រើច្រឡំអានេះគឺជាមតិផ្ទាល់ខ្លួនខ្ញុំដោយមើលទៅក្នុងសាច់រឿងពួកគាត់ធ្វើការបានល្អជាមួយនឹងច្រឡំដោយសារតែច្រឡំជាមនុស្សមិនរញ៉េរញ៉ៃមិនផ្ចាញ់ផ្ចាលហើយមានទំនុកចិត្តទៅលើឋានៈលើខ្លួនឯងស៊ីស៊ូប្រើច្រឡំឲ្យធ្វើជាតបស្រួចដើម្បីចាញ់វាយបំបែកក្បួនរបស់ឆាយិនមុនគេជូកូលៀងហើយនឹងច្រឡំវិញកាន់តែចិត្តដិតទៀតទៅពេលដែលពួកគាត់ធ្វើការជាមួយគ្នាអញ្ចឹងនេះគឺជាចំណុចដូចគ្នាទាំង5ដែលខ្ញុំមើលឃើញឥឡូវយើងចូលមកដល់ចំណុចខុសគ្នាវិញទី1គឺស៊ីស៊ូចេះក្បាច់គុណខុសពីជូកូលៀងស៊ីស៊ូមិនមែនជាអ្នករៀនសូត្រតែម្យ៉ាងទេគឺគាត់ចេះគុណដែរកាលពីមុនគាត់ធ្លាប់សម្លាប់មនុស្សទៀតផងហើយត្រូវខាងរាជការគេចាប់ខ្លួនប៉ុន្តែត្រូវបជារិះនឹងជួយរកវិធីដោះគាត់ចេញស៊ីស៊ូនៅក្នុងរឿងសាមកុកអត់មានឈុតដែលគាត់បច្ចេញក្បាច់គុណដែរទេក៏ប៉ុន្តែនៅក្នុងរឿងទីប្រឹក្សាស៊ឺម៉ីយើងឃើញគាត់វាយគ្នាជាមួយនឹងអង្គរៈរបស់ឆៅភីដើម្បីរត់គេចខ្លួនចេញពីឆាឆាជូកលៀងមិនចេះក្បាច់គុណមិនចេះប្រើដាវទេគាត់ជាអ្នករៀនសូត្រសតសាទដែលពឹងទៅលើថ្មីមាត់ដើម្បីយកឈ្នះអ្នករដីហើយនេះទើបគាត់ត្រូវការមេតបនៅចាំការពារចំណុចខុសគ្នាទី2ស៊ីស៊ូឆាប់ចិត្តបោកច្បល់នៅពេលមានបញ្ហាពាក់ព័ន្ធនឹងគ្រួសាររបស់គាត់ជាពិសេសគឺម្ដាយគាត់គាត់ជាមនុស្សឆ្លាតចឹងបើសិនជាជួបបញ្ហាធម្មតាគឺគាត់អាចដោះស្រាយដោយស្ងប់ចិត្តបានប៉ុន្តែនៅពេលដែលវាពាក់ព័ន្ធជាមួយនឹងម្ដាយគាត់ហើយគាត់គិតអីលែងចេញការយល់ព្រមដើរចូលអន្តៈរបស់ឆាឆៅដោយដឹងថានឹងគឺជាអន្តៈបង្ហាញថាស៊ីស៊ូបារម្ភពីម្ដាយរបស់ខ្លួនឯងជាងខ្លួនគាត់គាត់ចាក់ចេញពីលាវបៃពីព្រោះយល់ថាម្ដាយគាត់កំពុងតែមានគ្រោះថ្នាក់ឯងនៅពេលឮថាឆាឆៅចាប់បានម្ដាយគាត់ភ្លាមល្បិចកលអីក៏គាត់នឹកលែងចេញដែរគឺគាត់អង្គុយស្រែកយំអាចជាកំហុសរបស់គាត់ជូកូលៀងអត់ដូចគ្នាទេនៅត្រង់ចំណុចនេះគាត់មានចិត្តបារម្ភពីគ្រួសារខ្លួនឯងដែរប៉ុន្តែគាត់នៅតែមានមធ្យោបាយជានិច្ចដើម្បីការពារឬក៏ជួយគ្រួសាររបស់គាត់នៅក្នុងប្រឡោមលោកពេលដែលឆាឆៅទទួលដឹងថាលាវបៃមានទីប្រឹក្សាមួយទៀតហើយគឺជូកូលៀងណាគាត់បានចាត់ទាហានឲ្យទៅរកជូកូលៀងដល់ផ្ទះលើភ្នំឆាឆៅចង់ប្រើប្រាស់វិធីដដែលដើម្បីបំបែកជូកូលៀងចេញពីលាវបៃទៀតប៉ុន្តែជូកលៀងដឹងមុនថាឆាឆៅមកក៏បានរៀបចំឲ្យគ្រួសាររបស់គាត់គេចទៅនៅកន្លែងផ្សេងដើម្បីកុំឲ្យគេឃើញជូកលៀងមានល្បិចដើម្បីអាចជួយលាវបៃផងហើយក៏មានល្បិចសម្រាប់ការពារខ្លួនឯងនិងគ្រួសារគាត់ដែរក្រោយពេលឡើងធ្វើជាអបរាជរបស់នគរស៊ូជូកលៀងមិនសូវមានពេលជាមួយនឹងគ្រួសារខ្លួនឯងទេដោយសារចេញធ្វើសង្គ្រាមច្រើនគាត់មានឋានៈធំអញ្ចឹងគាត់ជ្រើសយកភាពស្មោះត្រង់ជាមួយនឹងនគរធំជាងគ្រួសាររបស់គាត់ចំណុចខុសគ្នាទី3ស៊ីស៊ូធ្វើការស្ងប់ស្ងាត់ជាងនិងចេះដាក់ខ្លួនជាងមិនមែនស៊ីស៊ូអត់មានថ្មីមាត់ទេក៏ប៉ុន្តែបើសិនជាយកគាត់ទៅប្រៀបធៀបគ្នាជាមួយនឹងជូកូលៀងគឺជូកូលៀងនិយាយប្រកែកជាងគាត់ស៊ីស៊ូចេះពន្យល់អ្នកដទៃពីផែនការរបស់គាត់ប៉ុន្តែមិនមែននិយាយយកឈ្នះគេទេនៅពេលដែលគាត់ជួបនឹងលាវបៃយើងឃើញថាស៊ីស៊ូជាមនុស្សដែលដាក់ខ្លួននៅពេលដែលលាវបៃសរសើរគាត់ថាអាចជួយឲ្យលាវបៃស្គាល់រសជាតិឈ្នះច្បាំងឈ្នះឆាឆៅស៊ីស៊ូនៅតែដាក់ខ្លួនទៅដែរហើយថែមទាំងអរគុណលាវបៃវិញទៀតនៅពេលដែលគាត់ទៅជួបឆាឆៅនៅឯស៊ីឆាងហ្នឹងគាត់នៅតែដាក់ខ្លួនទៀតបើយើងមើលទៅលើជូកូលៀងទោះបីជាគាត់មិនមែនជាមនុស្សចងែងចងាងក៏ដោយប៉ុន្តែគាត់មានអំណួតលើខ្លួនឯងមូលហេតុដែលគាត់មិនធ្លាក់ខ្លួនទៅបរាជ័យដោយអ្នកដែលមានអំណួតផ្សេងទៀតគឺព្រោះតែគាត់មានល្បិចច្រើន
អាចការពារខ្លួនពីកំហុសរបស់មនុស្សនឹងបានបើសិនជាគាត់អត់សូវមានល្បិចឬក៏មិនឆ្លាតទេមនុស្សរបស់គាត់នឹងប្រកាសជាទៀងគាត់ទម្លាក់ទឹកហើយឥឡូវយើងគិតទៅប៉ុណ្្នេះទៅតើមនុស្សដែលមិនមានអំណួតណាដែលនិយាយថាបើដើររោម្ចាស់មិនបានសុំចិត្តបកើតម្ចាស់ឲ្យខ្លួនឯងលាវប៉ៃក៏ដឹងថាជូកលៀងមានអំណួតដែរទើបគាត់ទៅអោនលំតូតដល់ផ្ទះចំណុចខុសគ្នាទី4ស៊ីស៊ូមិនស្ដាយសមត្ថភាពខ្លួនឯងទេគាត់សុកចិត្តរស់នៅខាងឆាឆាវអស់មួយជីវិតទោះបីជាគាត់មិនបញ្ចេញសមត្ថភាពជួយឆាឆាវក្នុងរឿងកងទ័ពក៏ដោយគាត់អត់ធ្វើអីធំដុំទេនៅខាងនោះគាត់អត់ស្ដាយអ្វីដែលគាត់ខំរៀនមកអ្វីដែលគាត់មានគម្រោងតាំងពីដើមមកជូកលៀងគឺមិនធ្វើបែបហ្នឹងទេទោះបីជាគាត់ដឹងថាការប្រឹងប្រែងរបស់គាត់ហ្នឹងគឺពឹងទាំងស្រុងទៅលើសំណាងឬក៏ព្រំលិខិតក៏ដោយប្រកបនៅតែប្រឹងឲ្យអស់ពីសមត្ថភាពដែរដើម្បីចាំមើលលទ្ធផលចុងក្រោយចំណែកស៊ីស៊ូវិញសំបីតែចាក់ចេញពីឆាវឆាវហ្នឹងក៏គាត់មិនហ៊ានដែរនៅពេលដែលឆាវឆាវប្រើឲ្យគាត់មកចរចាជាមួយនឹងលាវប៉ៃហើយជូកលៀងគេសុំឲ្យគាត់ឈប់អត់ចាំបាច់ត្រឡប់ទៅវិញទេនៅជាមួយលាវប៉ៃទៅប៉ុន្តែគាត់នៅតែខ្លាចឆាវឆាវទៅដែរមូលហេតុខ្ញុំមិនដឹងថាមកពីអីទេព្រោះម្ដាយនិងប្អូនប្រុសគាត់ស្លាប់បាត់ទៅហើយពេលហ្នឹងនៅសល់តែគាត់ម្នាក់ឯងទេតែគាត់នៅតែចង់ត្រឡប់ទៅវិញចំណុចខុសគ្នាទី5ស៊ីស៊ូរស់នៅជាមួយនឹងវិបដិសារីជូកលៀងស្លាប់ជាមួយនឹងវិបដិសារីការស្លាប់របស់ម្ដាយស៊ីស៊ូគាត់មិនមែនបន្ទោសតែឆាវឆាវម្នាក់ឯងទេគាត់បន្ទោសខ្លួនឯងដែរគាត់ស្ដាយក្រោយដែលខ្លួនគាត់នឹងខ្លាចទៅជាមូលហេតុដែលធ្វើឲ្យម្ដាយគាត់សម្លាប់ខ្លួនអញ្ចឹងគាត់រស់នៅជាមួយនឹងអាគំនិតស្ដាយក្រោយនឹងរហូតគាត់ធ្វើអីអត់ចេញទេចំណែកជូកលៀងវិញអត់មានរស់នៅជាមួយនឹងវិបដិសារីទេគាត់ធ្វើគ្រប់យ៉ាងទាំងអស់ទៅតាមផែនការរបស់គាត់ពីមុនក៏ប៉ុន្តែគាត់ស្លាប់ទៅដោយវិបដិសារីពីព្រោះគាត់ដឹងថាគាត់មិនអាចសម្រេចបំណងលាវប៉ៃបានទេហើយគាត់ក៏ដឹងដែរថាក្រោយពេលដែលគាត់ស្លាប់ទៅនគរស៊ូគង់តែគេវាយយកនៅថ្ងៃណាមួយទេការធ្វើសង្គ្រាមរបស់ជូកលៀងនេះយើងអាចចាត់ទុកថាជាការត្រដរខ្ចោចុងក្រោយរបស់នគរស៊ូហើយបើសិនជាគាត់អាចប្រឹងឲ្យបានសម្រេចគឺនគរស៊ូនឹងសុខសានលាវសាននឹងអាចគ្រប់គ្រងទឹកដីបានបើគាត់ប្រឹងឲ្យមិនបានសម្រេចទេអ្នកដែលមកក្រោយទៀតបានត្រឹមតែទប់ឲ្យល្អមើលទីអញ្ចឹងនេះគឺជាចំណុចដូចគ្នានិងខុសគ្នារបស់តួអង្គទាំងពីរបើសិនជាអ្នកឲ្យសួរខ្ញុំថាតើតួអង្គមួយណាឆ្លាតជាងខ្ញុំថាជូកលៀងឆ្លាតជាងដោយសារតែយើងឃើញវិធីសម្រេចចិត្តរបស់គាត់នឹងការប្រឹងប្រែងអ្នកដែលឆ្លាតគឺគេប្រឹងឯងឲ្យតែប្រឹងខ្ញុំគិតថាឆ្លាតប៉ុន្តែបើសិនជាសួរថាតើតួអង្គទាំងពីរនេះអ្នកណាល្អជាងខ្ញុំគិតថាល្អរៀងខ្លួនចំណុចល្អរបស់ពួកគាត់គឺមានរៀងខ្លួនចំណុចខ្សោយក៏មានរៀងខ្លួនដូចគ្នាជូកលៀងសម្រេចចិត្តថានឹងប្រើជីវិតចុងក្រោយរបស់គាត់ធ្វើសង្គ្រាមសម្រេចបំណងម្ចាស់ខ្លួនឯងស៊ីស៊ូគាត់សម្រេចចិត្តដូចគ្នាដែរថានឹងប្រើជីវិតចុងក្រោយរបស់គាត់មិនជួយសត្រូវរបស់អតីតម្ចាស់ខ្លួនឯងគាត់នៅតែស្អប់ឆាឆាវទោះបីជាគាត់ចូលរួមប្រជុំជាមួយនឹងឆាឆាវហើយនឹងស៊ីងអីក៏ដោយប៉ុន្តែគាត់នៅតែស្អប់ឆាឆាវដដែលហើយបើសិនជាឲ្យខ្ញុំរើសរវាងតួអង្គទាំងពីរខ្ញុំរើសយកជូកលៀងមិនធ្វើតាមស៊ីស៊ូទេអញ្ចឹងនេះគឺជាគំនិតរបស់ខ្ញុំតកតងនឹងការប្រៀបធៀបតួអង្គទាំងពីរបើសិនជាអ្នកនរគ្នាមើលឃើញអ្វីផ្សេងពីនឹងទៀតឬក៏ចង់បន្ថែមគំនិតខ្លួនឯងអាចចូលមកខមមិននៅខាងក្រោមបានប្រវត្តិរបស់ជូកលៀងក៏ខ្ញុំធ្វើជាវីដេអូរួចហើយដែរប្រវត្តិរបស់ស៊ីស៊ូធ្វើតាំងពីពេលចាប់ដើមផតខាសដំបូងអញ្ចឹងបើសិនជាអ្នកនរគ្នាចង់ស្ដាប់ម្ដងទៀតអាចទៅស្ដាប់បានអរគុណសម្រាប់ការស្ដាប់ពីដើមរហូតដល់ចប់ចាំជួបគ្នានៅក្នុងអេពីសូតក្រោយទៀត